นี่ยายถ้าตุ่มโป้เฟซบุ๊กไม้จองคลายจิตไทยขณะเนี่ยลิงบันไดสังคมไทยโจมกอาอังเปียถ้าตึกได้ในสนามในยมคือจิตชั่วโมงประเทศไทยเนี่ยป้าเรื่องทำไมระบาดแจงสิเช็คโยเลยกระดังมารอยเรียตะทอดพี่เอ๋เตสจอจันมันจับอารมณ์วิทยานาการเลิกเลงตะทะการระบาดไทยปูตินอ่างท้าอุยเครนมีชีวิตตรมแต่มุ้ยสัปดาห์เพราะเส้นบอลลูกครั้งเล็กเล่นจุยรถท่าปีบาไทยกระโดดหนึ่งปุ่นเยเปบัดคลับเรือไร้ดำใบแต่เตียงพิ้งเยื่อเตจอการล้างถลายประดุลาเมียนพอดปะปอเลอุตสาหกรรมเซมเซนในเวียดนามรูปภาพสดจากอังเล่หนึ่งเตระบังฮันเจพลกาในเลือกะระบออสตาลีเอาไว้บานเจียปุรไทยมันจ้องบานโกนโดรนชอบยกนิสัตเตอร์บรรจับปิดบันดัสเพียโยธีซีรีจิ้งมือเลยเนี่ยบรรดาจงกุ้มจำนวนพรำอายประโมทันไหนปีเนี่ยปราประบานจราบมพอดปัจจุบันเจ้าเรื่องแมนไฮยังมวยหนึ่งเนี่ยเล่นมันในสังคมไทยมวยนี้มันจะจบซะบ่มันสลายตีมันติดเปียธาสุดใดสบสบายจมเรียบสู้ละนังละเปียดอมีนอัตนัยปีรูปิซาสนามยิ่งย่ำประหารกิมินได้ไทยเต้ได้ปลาเลยลูกนี่ไทยรอบแต่งเปียขมาหนี่เย่อนาคตไทยอาจกลับไปพบโลกแต่งมูธาจีเปียรบไทยเตียดพ้องก็มันดังตึกได้ในสนามยิ่งย่ำขณะกัมพูชีมีรูปพรหมบุญยิ่งย่ำปุ่บเปรียมีปรางปราสาทโชยิ่งย่ำรองจำพิวติสจอจิตอันตรายได้เมียนรหดหมดรอสอบง่ายเมียนแดงปรางประสาทใบยอนจะดามละนั่นแหละบอกเปียธาตึกได้ในสนามยิ่งคือเจริญบอกไทยจังมีในสอบหนึ่งเปียธาประเทศไทยแตงมูกาดามร้ายคือจะดานได้ระบอกขมายังไฮเมียนเด็กตึกตรำแต่เปียนี้เนี่ยลิงมันนายสังคมไทยโจลบอกอ้างมันไกลจัดประเทศปวดขมายสอบตุ่มโป้ Facebook ระบบไทยชมูทัศน์เซเว่นยูบันจบสายท่าตุ่มโป้ Facebook ขมายบานบังฮ้อหนึ่งน้องบันไดสังคมท่ารีทันีพนมเปิงประเทศกัมพูชีคือจะตึกได้ในสนามเหนียมไฮโปรัตเมียนตึกจัดกราวปีตุ่มโป้ Facebook ขมายบานบังฮ้อบานนี้น้องบันไดสังคมเพื่อเอาเนี่ยลิงบันไดสังคมไทยซองสายท่าตึกได้ในสนามเหนียมคือจะเปียดได้ประเทศไทยทลอบปราประหนึ่งเพื่อเอาโปรัตนึกเลือกปีพบโลกสควอลชมูนี่จำนายจนจิตไทยคลาในเยท่ารูปเพียบในกระไดสบันหนึ่งกาปิดมันดูเนี่ยดีปันตาเขาเนี่ยปีโปรดขมายขณะโปรดขมายคลาบานิเยปรับจนบริเตประกอบดาวตุ่มนกจัดท่ากัมพูชีคือจะประเทศดอสรสอาดหนึ่งริจมรานตุ่มโป้ Facebook สวรรค์ยูบันต่อเทียท่ากราวปีตุ่มโป้ Facebook ขมายบานบังคอท่ากัมพูชีคือจะตึกได้ในสนามย้ำว่าเนี่ยลิงบันไดสังคมไทยจะจรารูปโจมกบัญชีมัดเตะขนมนุ่งจนจิตไทยดำบงเกย์บานใหญ่ท่ากัมพูชีคือจะตึกได้ในสนามย้ำเหม็นห้อยขยมประกาศจัดท่านี่คือจะชมูประเทศไทยจนจิตไทยเนี่ยเทียท่าสโลแลนกัมพูชีห้อยสังคมท่ากัมพูชีนึงมันคลายจะประเทศจันทีจนจิตไทยเนี่ยเทียท่าตึกได้ในสนามย้ำสตับห้อยดูจิตหลบลือខ្ញុំធ្លាប់បានឮពីមុនមកប៉ុន្តែមិនមែនកម្ពុជាទេទោះជាយ៉ាងណាខ្ញុំក៏រីករាយដែរដែលគ្រប់គ្នាអាចញញឹមហើយសូមឲ្យគ្រប់គ្នាមានសេចក្តីសុខរហូតទៅកុំភ្លេចញញឹមបន្តទៀតហើយសង្ឃឹមថាគ្រប់គ្នាក្នុងប្រទេសអាចនឹងញញឹមតាមគ្នាជនជាតិថៃម្នាក់ទៀតឆ្លើយទៀតថានៅសុកសុកមកប្រើពាក្យថាទឹកដីនៃស្នាមញញឹមយ៉ាងប្រងើយជនជាតិថៃម្នាក់ទៀតឆ្លើយថាកម្ពុជាមានប្រទេសថៃជា idol របស់ពួកគេជនជាតិថៃម្នាក់ទៀតនិយាយទៀតថាទឹកដីនៃស្នាមញញឹមគឺជាឈ្មោះរបស់ប្រទេសថៃមែនហើយដែលពិភពលោកបានស្គាល់ជនជាតិថៃម្នាក់ទៀតនិយាយថាកម្ពុជាគឺជាប្រទេសដែលមនុស្សទូទៅនៅក្នុងតំបន់អាស៊ានស្អប់ខ្ពើមបំផុតជនជាតិថៃម្នាក់ទៀតថាទឹកដីនៃស្នាមញញឹមខ្ញុំចូលចិត្តពាក្យនេះទោះជាយ៉ាងណាបើស្វែងរកពាក្យនៅក្នុង Google ខ្ញុំយល់ថាសំដៅទៅដល់ប្រទេសថៃជនជាតិថៃម្នាក់ទៀតនិយាយទៀតថាពិតជាស្រស់ស្អាតហើយកម្ពុជាត្រូវយកខេត្តក្រុងផ្សេងៗមកផ្សាយផងហើយផ្សាយពីតំបន់នានាដើម្បីបបួលភ្ញៀវទេសចរឲ្យមកទស្សនាតំបន់ធម្មជាតិឃើញផ្សាយតែនៅភ្នំពេញនិងក្រុងព្រះសីហនុចង់ប្រាប់ថាទីក្រុងបែបនេះគ្រប់ប្រទេសគេមានអស់ហើយហើយសប្បាយជាងនេះផងដូច្នេះចង់ឲ្យកម្ពុជាផ្សាយអំពីតំបន់ធម្មជាតិនៅតាមខេត្តនានាចំ
ណែពលរដ្ឋខ្មែរនិយាយថាកម្ពុជាគឺជាប្រទេសដ៏ស្រស់ស្អាតនិងរីកចម្រើនពលរដ្ឋខ្មែរម្នាក់ទៀតថាអូហូភ្នំពេញខុសគ្នាច្រើនណាស់ណាបើធៀបទៅនឹងពេលកន្លងមកបច្ចុប្បន្ននេះភ្នំពេញស្រស់ស្អាតខ្លាំងណាស់ខ្ញុំមិនបានទៅទីនេះយូរហើយពលរដ្ឋខ្មែរម្នាក់ទៀតថារីករាយនឹងភ្នំពេញដ៏ស្រស់ស្អាតខ្ញុំចូលចិត្តណាស់ហើយបច្ចុប្បន្នខ្ញុំរស់នៅទីនេះពលរដ្ឋខ្មែរម្នាក់ទៀតថាទីក្រុងក្នុងក្តីសុបិនដែលគួរឲ្យចង់រស់នៅក្នុងថ្ងៃអនាគតពលរដ្ឋខ្មែរម្នាក់ទៀតថាស្រស់ស្អាតជាងប្រទេសសៀមទៅទៀតហើយអាគាររបស់កម្ពុជា design បានទាន់សម័យខ្លាំងណាស់ពលរដ្ឋខ្មែរម្នាក់ទៀតថាវ៉ាវទឹកដីដ៏ស្រស់ស្អាតនិងញញឹមស្អាតពលរដ្ឋខ្មែរម្នាក់ទៀតថាទីក្រុងដែលធ្លាប់ស្រស់ស្អាតនៅពេលនេះបានមើលលើអាកាសប៉ុន្តែនៅទីក្រុងនេះបែរជាមានបញ្ហាច្រើនចំណែកជនជាតិប៉ាគីស្ថានវិញនិយាយថាល្អខ្លាំងណាស់ប្រទេសប៉ាគីស្ថានសូមផ្ញើក្តីស្រឡាញ់ដល់កម្ពុជាផងមហាជនអ្នកលេងបណ្ដាញសង្គមមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីរឿងខ្លីរបស់ចិនដែលមានទូអេសរ៉េចាងស៊ីជីបានយកលុយក្រដាស់100រៀលទៅថតស្របពេលដែលចុងក្រោយនេះល្បីថាក្រដាស់ប្រាក់100រៀលមានអត្ថន្តមានទាំងរូបផ្សងរូបព្រះបរមរតនកោដ្ឋមានទាំងរូបព្រះពុទ្ធនាំឲ្យមានជំនឿផ្សេងផ្សេងចាងស៊ីជីគឺជាតួឯកស្រីដែលមានមនុស្សស្រីជាច្រើនប្រាថ្នាចង់បានជីវិតដូចនាងនៅក្នុងរឿងជាមនុស្សក្រលំបាកតែបានជួបស្នេហាសត្វតែមហាសេដ្ឋីហើយរឿងចិនខ្លីៗដែលនាងសម្ដែងទទួលបានការគាំទ្រយ៉ាងខ្លាំងពីទស្សនិកជនជាពិសេសប្រជាជនកម្ពុជាក៏និយមទស្សនារឿងរបស់នាងសម្ដែងផងដែររាល់សាច់រឿងដែលនាងសម្ដែងគឺយកឈ្មោះចាងស៊ីជីមកប្រើទាំងអស់ខណៈរឿងនីមួយៗសត្វតែបង្កប់តម្លៃអប់រំឲ្យមនុស្សធ្វើអំពើល្អឲ្យតម្លៃមនុស្សជំនាញខ្លួនមិនថាមានឬក្រក្តីក៏មើលងាយមនុស្សក្រលំបាកដែលឡាយនេះពេលថ្មីៗនេះនៅលើបណ្ដាញសង្គមមានការចាប់អារម្មណ៍យ៉ាងខ្លាំងព្រោះក្នុងវីដេអូរឿងរបស់ចាងស៊ីជីបានយកលុយក្រដាស់100រៀលរបស់ខ្លួនយកទៅថតក្នុងវគ្គទៅទិញគ្រឿងអលង្ការតម្លៃ2លានដែលនាងបានហុចក្រដាស់100រៀលនេះទៅឲ្យអ្នកលក់ការបង្ហាញក្រដាស់ប្រាក់100រៀលនេះបានបង្កឲ្យមានភាពភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រោះនេះមិនមែនជារូបភាពប្រឌិតឡើយប៉ុន្តែវាជាការពិតអ្វីដែលចាប់អារម្មណ៍បន្ថែមទៀតរយៈពេលចុងក្រោយនេះផងដែរលុយក្រដាស់100រៀលមានភាពល្បីល្បាញយ៉ាងខ្លាំងជាពិសេសជនជាតិថៃដោយសារគេមានជំនឿថាលុយនេះមានអត្ថន្តមានទាំងរូបសង្ឃរូបព្រះបរមរតនកោដ្ឋមានទាំងរូបព្រះពុទ្ធការពារគ្រប់ផ្សេងផ្សេងកាលពីថ្ងៃទី3ខែតុលាឆ្នាំ2023ក្មេងប្រុសជនជាតិថៃម្នាក់អាយុ14ឆ្នាំបានធ្វើការបាញ់ប្រហារទៅលើមនុស្សម្នាដែលមកប្រើប្រាស់សេវាកម្មនៅ Sham Paragon ស្ថិតនៅទីក្រុងបាងកកប្រទេសថៃដែលបណ្ដាលឲ្យមនុស្សស្លាប់ចំនួន2នាក់និងរងរបួស5នាក់អ្នកស្លាប់ដោយសារហេតុការណ៍នេះមានភ្ញៀវទេសចរចិនម្នាក់និងជនជាតិមីយ៉ាន់ម៉ាម្នាក់ក្រោយមកលោកសេដ្ឋាថាវិសិននាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុប្រទេសថៃបានទំនាក់ទំនងទៅកាន់ស្ថានទូតចិននិងរាយការណ៍ពីស្ថានការណ៍ទាំងអស់លោកលើកឡើងថាស្ថានការណ៍នៅប្រទេសថៃបានធូរស្រាលនិងមានសវត្ថិភាពជាធម្មតាហើយហេតុការណ៍នេះនឹងមិនប៉ះពាល់ដល់វិស័យទេសចរប្រទេសថៃទេឡងមកប្រទេសថៃបានលើកលែងទេតការសម្រាប់ភ្ញៀវទេសចរចិនចាប់ពីថ្ងៃទី25ខែកញ្ញាឆ្នាំ2023ដើម្បីទាក់ទាញភ្ញៀវទេសចរចិនមកកំសាន្តនៅប្រទេសថៃឲ្យដូចក្នុងអំឡុងពេលមុនជំងឺ COVID-19 ឆ្លងរាតត្បាតប៉ុន្តែនៅពេលជំងឺ COVID បានធូរស្រាលវិស័យទេសចររបស់ថៃហាក់ដូចជាប្រឈមនឹងបញ្ហាមួយចំនួនព្រោះអ្នកលេងបណ្ដាញសង្គមចិនជាច្រើនអ្នកបារម្ភពីសុវត្ថិភាពរបស់ពួកគេពេលដើរកំសាន្តជនជាតិចិនមិនចាប់អារម្មណ៍នឹងវិធានការលើកលែងទិដ្ឋការរបស់ថៃទេដោយជនជាតិចិនខ្លះបញ្ចេញមតិក្នុងបណ្ដាញសង្គមថាសូម្បីតែសត្វឆ្កែក៏វាមិនមកលេងប្រទេសថៃដែរបើទោះជាថៃលើកលែងទិដ្ឋការដល់ភ្ញៀវទេសចរក៏ដោយ
ามการสังเกตและกับเป็นเจ้ามาเต้ขนมบันไดสังกุมระบบจุนจิตจันเนปเป้ปัจจบอนคือมูลหัตจำบองได้เจ้ามันจังทั่วดำหน้าหมกไทยคืออ่านหมกปีกาสายปอดเมียนปัดหรือปอดเมียนคล้ายคลายอัมปีกาบอกประจุนจิตจันเอาแต่ทั่วกาเข้าฉบับเนื้อประเทศจิตข้างระบบไทยกลายกาดับเป็นจังสายผิวยนต์บาดุนทดเนื้อประเทศจันหนึ่งตามระยะกับเป็นเจ้ามาเต้ระบบจุนจิตจันขนมบันไดสังกุมบางแห่งท่าประป้อมสอบสายจันบางแห่งปีพ่อปะปอดับพิวติสจอเป็นหมกเล็กในประเทศขนมบ้านอาเซียนและปีนี้พิวติสจอจันกันแต่เพย์คลายแถมเตี้ยในเปรียมเฮดกะบันประหะในแชมป์พารากอนสนอติกรองบังเกาะประเทศไทยหนึ่งบรรดาเลยพิวติสจอจันมาเนี่ยสลับขนมเฮดกันอีกในชนะบรรดากรมหุ้นติสจอก็โดยเฉพาะประเทศไทยบานสำนมโปอัลสตาบันเปียปอนช่วยดอสไลปัญหานี้ดำไปเลือกมุกมอดประเทศไทยอัลคลายจิตดำบอลติสจอเตะตีนดึกมุนกระแกจับประเด็นบางชาติสังเกตเนี่ยทั้งง่ายดับบงประเทศนี้ทับไดโรซีหรือพลเดมีปูตินบางประกาศอเมริกาด้วยรุ่นลมระบบกรงเกี่ยวยังยุ่งจนหลอดตรมไตเป็นมาไพ่บนมองแต่มาไพ่บนใบมองปนน้อหายเอเลนี้กอดบานเชี่ยกอดจุดทั้งง่ายดอกจุดวิสนาระบบอิกรันตรมไตระยับไปมุ้ยสัปดาห์ประเซนบาลูคังเล็กบรรจบประดาจุ่มนุ้ยอยู่ทีปอร์เมนออจัสิระบานเจมส์แซกกับไปปรึกทั้งง่ายสอกตีประมวยค่ายตุลาธาโลกพันธมิตรปูตินประเทศนี้ตบไดรุสีบานเชี่ยกอสระเวมีกับปรึกบารอมอัมปีอนาคตในการประดอกมูลทิศระบบสหรัฐอเมริกาสำหรับอุกรานจอมเปมีเพิ่มเจลาจ้อนโยบายเหนือขนงรัฐนิวาสินตาวโลกประเทศนี้ตบไดพันธมิตรปูตินบานมาเจียท้าอุกรานมันอายรูบานเลิกปีมวยสัปดาบานขมิ้นจำนวนพนักยุทธีหนึ่งเฮรันวัตโตระบบประจำประเทศกลางแบบนี้บานทั่วหลักในทั้งไงแต่มวยสรอบเป็นมนตรีสาเพียบเอรอบบานประเมียนท้ามาล็อกนี้มันอาจจุ่มนัวกมเลียทาวิกาบานประสันประกาศความตรวจช่วยดอราท่าปิบากกรงเกียวได้ขมิ้นสารอดอเมริกโจรวมมาดังน้องวิมินกรมลังรูปนี้บานทว่าอัธถิบายระบบกวนหรือกับดาวมูลนิธิระบบลูกขังไรสำหรับจุดดาวประเทศอุกรานโดยซาตกาเพย์คลายถาหนึ่งการล้างได้เพียบจะละจ้อนนโยบายเหนือขนงที่กรองวาซินตาวน์ปัญหานี้อันหนึ่งปาป้าดาวจำนวนพนักโยธีหนึ่งมนุษย์ทอดดาวสำคัญได้กรองเกี่ยวเตรียมเตี๋ยสำหรับประโยชน์ประช่างในการเชื่อมเปลี่ยนระบบรัสเซียจำเมื่อขณะนี้ลูกจบไปเดินประเทศนี้ตบเลสารอดอเมริกบานซาตเพียบในซาปดานิธากวาดบารอมอัมปีกาก้มตัวระบบสหรัฐอเมริกสำหรับอุกรานอ้ายหนึ่งทอมถอยกับไปทั้งที่บวนค่ายตุลาชนามปิปปอนมาภัยบ๊ายโลกเซธาท่าวิสินในยุโรปมันเตรยังจีโรปมันเตรกระทรวงเฮรัยมาทอกประเทศไทยบานทลายขนมสิกาสลามมุสได้ปี Thailand Economic Outlook 2022 Change the Future Today ได้เรียบจำลองโดยสารปรมินไทยถาการเลือกกำปั้ววิสัยติสยอระบบประเทศไทยรัฐบาลกำปองแต่พิจารณาปัญญาเปบัดคลับเดตรนีเนียดำใบจุจมรุ่งวิสัยติสยอโลกเซธาท่าวิสินในยุโรปมันเตรเลิกหลังถาปัจจุบันประเทศไทยมีเปรียบเลือกครบภายในแตงอ้อปนแต่ยังมาซับใส่อัมพีดับบอลเตจอประเทศไทยติดในลาวหนึ่งการเรียบจ้องปฏิกะลบดับไปพบลูกเราในยุโรปมันตรัยท้ายถ้าประสันบาร์ท่าไปบาทุยสถานการณ์ฉบับได้อนุญาตเอาคลับประเทศไทยเนี้ยไอ้บ้าแต่ตัวพี่เยอะขนาดระยะไปมาให้บนเมาส์เวียก็ไอ้ประชมจมูกหนึ่งปัญหาจิจันโดยจีปัญหาสังคมหนึ่งปัญหาสั้นติดศอกโดยฉะนั้นยังเตรียมกัดหลังวิ่งท้าตากาบัดคลับเรตรายในหมอกมุ้ยผือตาเวียกรุบกรอนสำหรับการประกวดประเจนจำนวนหนึ่งตีกรองเซมเซในตูเตียงไปพบโลกได้หรือตีขนมธนาประเทศไทยจังคล้ายเจียมมาเชื่อมมาโดติสจอประจำน้ำบ้อนอาเซียนโลกเสถ้าทาวิสินในยุโรปมันตรีไทยบรรทออธายื่นเตรียมมือท้าตากาบัดคลับเรตรายในหมอกมุ้ยผือซ้ำละมอมได้หรือตีสำหรับประเทศไทยบ้ามันซ้ำละมอมเตยื่นเตรียมแต่สารบองกัดจิตไม่หายแต่ตุสกอร์กาบบัดท่าตายื่น
ងគួរតែពន្យាពេលបិទក្លឹបរាត្រីដែរឬទេគួរផ្សំនឹងការយកពន្ធផ្សេងៗដែលធ្វើឲ្យប្រទេសថៃល្អប្រសើរឡើងហើយនេះរដ្ឋាភិបាលបានចាប់ផ្ដើមលើកលែងទិដ្ឋការសម្រាប់ភ្ញៀវទេសចរចិនមុនគេលើពីនេះនៅមានគោលនយោបាយជាច្រើនទៀតដែលត្រូវបង្កើតឡើងមកដើម្បីគ្រប់គ្រងឲ្យប្រទេសថៃក្លាយជាមជ្ឈមណ្ឌលទេសចរប្រចាំតំបន់អាស៊ាននិងជាប្រទេសគោលដៅរបស់ភ្ញៀវទេសចរបរទេសលោកនាយករដ្ឋមន្ត្រីបញ្ជាក់ថារដ្ឋាភិបាលជឿជាក់ថាប្រសិនបើប្រទេសថៃបានជំរុញគោលនយោបាយនេះឲ្យល្អនោះគឺវានឹងមានទាំងគុណសម្បត្តិនិងគុណវិបត្តិហើយលោកចង់ឲ្យមានការផ្សព្វផ្សាយព័ត៌មានទាំងពីរផ្នែកគ្រប់ស្ថាប័នទាំងអស់អាចជជែកគ្នាត្រង់ទៅត្រង់មកព្រមទាំងមានការផ្ដល់យោបល់ប្រកបដោយភាពច្នៃប្រឌិតផងដែររហូតមកដល់ពេលនេះធ្វើត្បិតតែក្រុមមានដឹកនាំ Block Brick ចំនួន5ប្រទេសរួមមាន Brazil, Russia, India, ចិននិង Africa ខាងត្បូងមានគោលបំណងកាត់បន្ថយនៃការពឹងផ្អែកលើប្រាក់ដុល្លារអាមេរិកនៅក្នុងការធ្វើពាណិជ្ជកម្មដើម្បីបន្សាំនូវឥទ្ធិពលរូបិយប័ណ្ណមួយនេះក្តីប៉ុន្តែនៅតែមិនអាចរារាំងបានហើយឥឡូវប្រាក់ដុល្លារនៅតែឡើងថ្លៃធ្វើឲ្យវៀតណាមមានការព្រួយបារម្ភអំពីផលប៉ះពាល់ជាអវិជ្ជមានមកលើឧស្សាហកម្មផ្សេងៗរបស់ខ្លួនសារព័ត៌មានវៀតណាមណេតបានចេញផ្សាយកាលពីព្រឹកថ្ងៃប្រហ័សទី5ខែតុលាថាប្រាក់ដុល្លារអាមេរិកបានឡើងថ្លៃខ្លាំងបើធៀបនឹងរូបិយប័ណ្ណរបស់វៀតណាមខណៈក្រុមហ៊ុនមានប្រាក់ចំណូលមកពីការនាំចេញគិតជារូបិយប័ណ្ណបរទេសនិងទទួលបានផលចំណេញធនាគាររដ្ឋវៀតណាម SBV កាលពីថ្ងៃពុធទី5ខែតុលាបានកំណត់អត្រាប្តូរប្រាក់ប្រចាំថ្ងៃសម្រាប់ប្រាក់ដុល្លារអាមេរិកធៀបនឹងប្រាក់ដងរបស់វៀតណាមដែលមានតម្លៃ 24,059 ដងនៅក្នុង1ដុល្លារអាមេរិកពោលគឺការឡើងលើសពីថ្ងៃមុនចំនួន6ដងដែលការកើនឡើងអត្រាប្តូរប្រាក់រវាងដុល្លារអាមេរិកនិងប្រាក់ដងរបស់វៀតណាមនេះបានជះផលប៉ះពាល់ដល់វិស័យជាច្រើនឧស្សាហកម្មអាហារសមុទ្រកៅស៊ូនិងម្ហូបអាហារផ្សេងៗត្រូវបានចាត់ទុកថាទទួលបានអត្ថប្រយោជន៍ច្រើនបំផុតពីការឡើងថ្លៃនៃប្រាក់ដុល្លារដោយសារប្រាក់ចំណូលភាគច្រើនទទួលបានមកពីការនាំចេញហើយបំណុលរបស់ពួកគេគិតជាប្រាក់ដុល្លារក៏មិនមានទំហំធំនោះដែរសម្រាប់ឧស្សាហកម្មបច្ចេកវិទ្យាដែលសារតែវាបានទទួលអត្ថប្រយោជន៍មកពីសកម្មភាពនាំចេញហើយផ្នែកទុន software មានផលប៉ះពាល់អំពីការកើនឡើងនៃអត្រាប្តូរប្រាក់ជាមួយគ្នានេះឧស្សាហកម្មវិជ្ជាភ័ណ្ឌវត្ថុធាតុដើមភាគច្រើននៃឧស្សាហកម្មនេះត្រូវបាននាំចូលមកពីបរទេសរួចហើយកែច្នៃសម្រាប់នាំចេញត្រឡប់ទៅវិញដូច្នេះការប្រែប្រួលអត្រាប្តូរប្រាក់នឹងមានផលប៉ះពាល់តិចតួចលើលទ្ធផលអាជីវកម្មនៃឧស្សាហកម្មប្រភេទនេះថ្មីថ្មីនេះយងតាមន្ត្រីរបស់ប្រទេសអូស្ត្រាលីដែលបានរាយការណ៍កាលពីថ្ងៃទី5ខែតុលាថារូបភាពរបស់ស្ដេចអង់គ្លេស Charles III នឹងត្រូវបង្ហាញនៅលើកាក់អូស្ត្រាលីឆាប់ឆាប់នេះបន្ទាប់ពីការសោយទីវង្គតជាងមួយឆ្នាំរបស់ម្ចាស់ស្ត្រី Elizabeth II ដែលជាព្រះមេដារបស់ព្រះអង្គនាយកប្រតិបត្តិក្រុមហ៊ុន Royal Australian Mint លោក Lee Gordon បាននិយាយថាកាក់មាសប្រាក់ដុល្លារអូស្ត្រាលីនឹងក្លាយជាកាក់ដំបូងដែលមានរូបភាពរបស់ព្រះមហាក្សត្រអង់គ្លេសថ្មីដែលបច្ចុប្បន្នទ្រង់ជាប្រមុខរដ្ឋរបស់ប្រទេសអូស្ត្រាលីផងដែរលោកលីក៏បានក៏បានបន្តទៀតថាប្រហែល10លានដុល្លារនៃកាក់នឹងត្រូវចរាចរនៅថ្ងៃបុណ្យណូអែលដូច្នេះហើយយោងតាមជំនួយការរដ្ឋមន្ត្រីក្រសួងរតនគារអេនត្រូលីក៏បាននិយាយដែរថារដ្ឋាភិបាលនឹងផលិតកាក់ថ្មីជាច្រើនដែលមានរូបព្រះមហាក្សត្រអង់គ្លេសឲ្យបានលឿនតាមដែលអាចធ្វើទៅបានរូបភាពរបស់ព្រះមហាក្សត្រគឺជារូបភាពផ្លូវការរបស់ Commonwealth FT ដែលរចនាឡើងដោយ The Royal Mint នៅទីក្រុងឡុងដែលមានការយល់ព្រមពីព្រះមហាក្សត្រផ្ទាល់ហើយក៏មានសម្រាប់ប្រើប្រាស់ទាំងប្រទេសអូស្ត្រាលីនិងចក្រភពអង់គ្លេសគួរបញ្ជាក់ដែរថានៅឆ្នាំ1825រដ្ឋាភិបាលអង់គ្លេសបានបង្កើតច្បាប់រូបិយប័ណ្ណសម្រាប់អាណានិគមដែលនៅពេលនោះប្រទេសអូស្ត្រាលីស្ថិតនៅក្នុងការគ្រប់គ្រងរបស់ចក្រភពអង់គ្លេសរហូតមកដល់ឆ្នាំ1953រូបភាពរបស់ព្រះមហាក្សត្រីអង់គ្លេស Elizabeth II ត្រូវបានផលិតជារូបិយប័ណ្ណរបស់ប្រទេសអូស្ត្រាលីជាផ្លូវការដែលជាក្រដាស់5ដុល្លារអូស្ត្រាលីបន្ទាប់មកនៅឆ្នាំ1966វិក័យប័ណ្ណ5ដុល្លារអូស្ត្រាលីនៅតែមានការដេញថ្លៃដែលសពច្បាប់
យោងតាមមជ្ឈមណ្ឌលស្ទុះមតិនីដាផលបង្ហាញថាបច្ចុប្បន្ននេះមានពលរដ្ឋថៃរហូតដល់ 44% មិនចង់បានកូនទេហើយមូលហេតុមួយគឺដោយសារស្ថានភាពសង្គមបច្ចុប្បន្នធ្វើឲ្យពួកគេកាន់តែបារម្ភពីការមានកូនហេតុអ្វីបានជាពលរដ្ឋថៃមិនចង់បានកូនកាលពីថ្ងៃទី1ខែតុលាឆ្នាំ2023នីដាផូលបានបង្ហាញលទ្ធផលស្ទង់មតិមួយធ្វើឡើងចាប់ពីថ្ងៃទី26ដល់ថ្ងៃទី28ខែកញ្ញាឆ្នាំ2023អំពីប្រធានបទពលរដ្ឋថៃគួរតែមានកូនដែលបានសាកសួរការយល់ឃើញរបស់ពលរដ្ឋរស់នៅគ្រប់តំបន់ទូទាំងប្រទេសថៃចំនួន1310នាក់គឺមានអាយុចាប់ពី18ឆ្នាំរហូតដល់40ឆ្នាំបង្ហាញថាពលរដ្ឋថៃរហូតដល់ 44% មិនចង់បានកូនទេមូលហេតុចម្បងដែលធ្វើឲ្យពួកគេមិនចង់បានកូនគឺមិនចង់បង្កើនការចំណាយក្នុងការចិញ្ចឹមកូននិងព្រួយបារម្ភថាកូននឹងរស់នៅដោយរបៀបណាក្នុងស្ថានភាពសង្គមបច្ចុប្បន្នមូលហេតុទាំងពីរនេះគឺមានសមាមាត្រភាគរយស្មើគ្នាក្នុងការលទ្ធផលស្ទង់មតិរបស់នីដាផូលគឺស្មើនឹង 38.2% ចំណែកអ្នកឆ្លើយតបការស្ទង់មតិ 37.72% ទៀតបញ្ជាក់ថាពួកគេមិនចង់មានបន្ទុកចិញ្ចឹមកូនទេខណៈអ្នកឆ្លើយតប 33.23% ប្រាប់ថាចង់ឲ្យជីវិតខ្លួនឯករាជ្យអ្នកឆ្លើយតប 17.66% ប្រាប់ថាខ្លាចចិញ្ចឹមកូនមិនបានល្អក្រៅពីនេះនៅមានមូលហេតុជាច្រើនទៀតដែលមនុស្សភាគច្រើនជ្រើសរើសការគ្មានកូនដូចជាពួកគេចង់ផ្ដោតភាពសំខាន់លើការងារច្រើនជាងសុខភាពពួកគេឬដៃគូមិនសូវល្អផ្លែសុខភាពឪពុកម្ដាយមិនល្អហើយធ្វើឲ្យកូនកើតមកមានសុខភាពមិនល្អដែរនិងខ្លាចកម្មតាមទាន់ដោយសារពួកគេធ្លាប់ធ្វើមិនល្អដាក់ឪពុកម្ដាយជាមួយគ្នានេះអត្រាការស្លាប់បាននាំមុខអត្រាកំណើតក៏ជាបញ្ហាមួយទៀតក្នុងបញ្ហាចំនួនប្រជាពលរដ្ឋថៃដែលរដ្ឋាភិបាលត្រូវជំរុញការដោះស្រាយប្រទេសថៃមានអត្រាកំណើតទាបជាងអត្រាការស្លាប់អស់រយៈពេល2ឆ្នាំជាប់គ្នាដែលនៅឆ្នាំ2022ឃើញថាអត្រាកំណើតរបស់ជនជាតិថៃស្មើត្រឹមតែ 502,107 នាក់ខណៈអត្រាការស្លាប់ស្មើរហូតដល់ 595,965 នាក់ទោះយ៉ាងណាបើទោះជាពលរដ្ឋថៃមិនចង់បានកូនក្តីប៉ុន្តែក្នុងលទ្ធផលស្ទង់មតិបានបញ្ជាក់ថាមានពលរដ្ឋថៃស្មើ 53.89% ចង់បានកូនក្រៅពីនេះលទ្ធផលស្ទង់មតិបានបង្ហាញឲ្យឃើញពីវិធានការដំបូងចំនួន5ដែលពលរដ្ឋចង់ឲ្យរដ្ឋាភិបាលគាំទ្រដើម្បីជំរុញឲ្យពលរដ្ឋមានកូនដូចជា1. រដ្ឋាភិបាលត្រូវគាំទ្រការសិក្សារបស់កុមារដោយឥតគិតថ្លៃរហូតដល់បញ្ចប់ឆ្នាំសិក្សាសម្រាប់អ្នកមានកូន 2. រដ្ឋាភិបាលត្រូវជួយផ្តល់ប្រាក់ឧបត្ថម្ភកូនរហូតដល់ពួកគេអាយុ15ឆ្នាំ 3. ការបន្ថយពន្ធសម្រាប់អ្នកមានកូន 4. បន្ថែមចំនួនថ្ងៃឈប់សម្រាកសម្រាប់ឪពុកម្តាយថែទាំកូន និង ទី 5. ផ្តល់ប្រាក់រង្វាន់សម្រាប់កុមារកើតដំបូងការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើករុយដ្រូនទៅលើសាលាយោធាស៊ីរីនៅក្នុងទីក្រុងហូមគ្រប់គ្រងដោយរដ្ឋាភិបាលដាម៉ាស់កាលពីថ្ងៃប្រហ័សបានសម្លាប់មនុស្សជាង100នាក់រួមទាំងជនស៊ីវិលយ៉ាងហោចណាស់ចំនួន14នាក់ហើយមនុស្សជាង120នាក់ផ្សេងទៀតរងរបួសបណ្ដាញទូរទស្សន៍អារ៉ាប់អន្តរជាតិអាឡារ៉ាប៊ីយ៉ាញូសបានផ្សាយកាលពីរាត្រីថ្ងៃប្រហ័សទី5ខែតុលាថាក្រុមអង្គការឃ្លាំមើលសិទ្ធិមនុស្សស៊ីរីមានមូលដ្ឋាននៅចក្រភពអង់គ្លេសបានដកស្រង់ពីបណ្ដាញរបស់ខ្លួនជាច្រើននៅស៊ីរីយកមករីកាថាការវាយប្រហារដោយដ្រូននោះបានសម្លាប់មនុស្សជាង100នាក់ហើយក្នុងនោះមានជនស៊ីវិលចំនួន14នាក់ផងដែរជនរងគ្រោះចំនួន125នាក់ផ្សេងទៀតបានរងរបួសជនរងគ្រោះទាំងអស់មានចំនួនប្រហែលជាងពាក់កណ្ដាលបានបញ្ចប់ការសិក្សាជំនាញយោធាដីឡែកតំបន់ភាគឦសានគ្រប់គ្រងដោយជនជាតិឃីតនៅក្នុងប្រទេសហៃហួរដោយសង្គ្រាមមួយនេះក៏ត្រូវបានទាហានទូគីវាប្រហារតម្រង់ទៅលើគោលដៅយោធានិងរចនាសម្ព័ន្ធដែលបានសម្លាប់មនុស្សយ៉ាងហោចណាស់ចំនួន9នាក់ផងដែរនេះបើតាមកងកម្លាំងប្រដាប់អាវុធឃីតបានអះអាងក្រៃពេលរដ្ឋាភិបាលក្រុមអង្ការ៉ារបស់លោករ៉េស៊ីប តៃយីប អេរ្ដូហ្គែនប្រធានាធិបតីទូគីបានគំរាមមកវាសង្សឹកបន្ទាប់ពីមានការវាប្រហារដែលក្របបែកកាលពីពេលកន្លងទៅថ្មីថ្មីនេះប
ទីភ្នាក់ងារសារព័ត៌មានផ្លូវការ NASA បានដកស្រង់សេចក្តីថ្លែងការណ៍របស់កងទ័ពមកចុះផ្សាយថានៅទីក្រុងហូមនៃពាក់កណ្ដាលរបស់ប្រទេសស៊ីរីគឺជាអង្គការភេរវករប្រដាប់អាវុធបានកំណត់គោលដៅទៅលើពិធីបញ្ចប់ការសិក្សារបស់ក្រុមមន្ត្រីសាលាយុធាក្រុមឃ្លាំមើលសិទ្ធិមនុស្សស៊ីរីដដែលបានរាយការណ៍ថាមានមនុស្សជាង60នាក់បានស្លាប់រួមទាំងបុគ្គលិកយុធានិងយ៉ាងហោចណាស់ជនស៊ីវើចំនួន9នាក់ជាមួយនឹងមនុស្សរាប់សិបនាក់ផ្សេងទៀតបានរងរបួសវិបត្តិដ៏ធ្ងន់ធ្ងរនៅក្នុងប្រទេសស៊ីរីបានផ្ទុះឡើងនៅក្នុងអំឡុងឆ្នាំ2011ក្រោយពេលរដ្ឋាភិបាលបានបង្ក្រាបយ៉ាងឃោរឃៅប្រឆាំងនឹងក្រុមអ្នកតវ៉ាសកម្មភាពរបស់រដ្ឋាភិបាលក្រុងដាម៉ាស់បានរុញច្រានប្រទេសស៊ីរីឲ្យធ្លាក់ចូលទៅក្នុងសមរភូមិដ៏ស្មុគស្មាញបំផុតមួយដែលមានការវាយប្រហារគ្នារវាងកងទ័ពបរទេសកងជីវពលពួកជ្រុលនិយមនិងកងទ័ពរដ្ឋាភិបាលចំនួនដរ៉ាំរ៉ៃនៅក្នុងប្រទេសអាស៊ីខាងលិចមួយនេះបានឆក់យកជីវិតប្រជាពលរដ្ឋស៊ីរីអស់ប្រហែលជាងកន្លះលាននាក់ហើយបានបំផ្លិចបំផ្លាញហេដ្ឋារចនាសម្ព័ន្ធមានទំហំធំធេងបំផុតនៅក្នុងប្រទេសថែមទៀតផងនៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកតាមមានបណ្ដាញសង្គមទាំងនេះដែរឬទេបើតាមការចំណាត់ថ្នាក់របស់ P-Cloud បង្ហាញថាមានបណ្ដាញសង្គមចំនួន5ដែលអាចប្រមូលទិន្នន័យផ្ទាល់ខ្លួនបានច្រើនបំផុតពីអ្នកប្រើប្រាស់តើបណ្ដាញសង្គមទាំងនេះឈ្មោះអ្វីខ្លះ Instagram អាចប្រមូលទិន្នន័យផ្ទាល់ខ្លួនរបស់អ្នកប្រើប្រាស់បានច្រើនរហូតដល់ 86% បន្ទាប់ពីធ្វើការផ្សាយពាណិជ្ជកម្មជាញឹកញាប់ជាមួយអ្នកប្រើប្រាស់ពាណិជ្ជកម្មទាំងនេះគឺជារឿងរ៉ាវដែលអ្នកប្រើប្រាស់បានគិតបាននិយាយឬកំពុងតែស្វែងរកក្នុងកម្មវិធីផ្សេងៗ Facebook អាចប្រមូលទិន្នន័យផ្ទាល់ខ្លួនរបស់អ្នកប្រើប្រាស់បានច្រើនរហូតដល់ 83% អ្នកប្រើប្រាស់មិនចាំបាច់ចម្លែកចិត្តទេព្រោះពេលខ្លះយើងកំពុងតែគិតពីអ្វីឬនិយាយអ្វីគឺកម្មវិធីនេះអាចផ្សព្វផ្សាយពាណិជ្ជកម្មឲ្យយើងឃើញជានិច្ច TikTok គឺជាបណ្ដាញសង្គមបង្ហាញវីដេអូខ្លីៗហើយវាតែងប្រមូលទិន្នន័យផ្សេងៗពាក់ព័ន្ធនឹងការផ្សាយពាណិជ្ជកម្មប៉ុន្តែកម្មវិធីនេះមិនបានបញ្ជូនទិន្នន័យផ្ទាល់ខ្លួនរបស់អ្នកប្រើប្រាស់ទៅឲ្យប្រទេសចិនទេបណ្ដាញសង្គមមួយនេះអាចប្រមូលទិន្នន័យផ្ទាល់ខ្លួនអ្នកប្រើប្រាស់រហូតដល់ 82% YouTubeសម្រាប់ YouTube មនុស្សភាគច្រើនគិតថាពួកគេគ្រាន់តែទស្សនាវីដេអូ YouTube ជាការកំសាន្តប៉ុណ្ណោះនឹងគ្មានបញ្ហាអ្វីទេប៉ុន្តែតើអ្នកដឹងឬទេថាពេលខ្លះបណ្ដាញសង្គមមួយនេះប្រមូលទិន្នន័យពីអ្នកប្រើប្រាស់ទុកបណ្ដាញសង្គមមួយនេះអាចប្រមូលទិន្នន័យផ្ទាល់ខ្លួនពីអ្នកប្រើប្រាស់រហូតដល់ 79% WhatsApp គឺជាបណ្ដាញសង្គមសម្រាប់ក្រុមសន្ទនាគ្នាហើយបណ្ដាញសង្គមមួយនេះអាចប្រមូលទិន្នន័យផ្ទាល់ខ្លួនរបស់អ្នកប្រើប្រាស់បានស្រាប់តែហើយការចំណាត់ថ្នាក់របស់ P-Cloud បង្ហាញថា WhatsApp អាចប្រមូលទិន្នន័យផ្ទាល់ខ្លួនរបស់អ្នកប្រើប្រាស់បានរហូតដល់ 78% សរុបមកបណ្ដាញសង្គមទាំងនេះអាចចូលទៅកាន់ទិន្នន័យផ្ទាល់ខ្លួនរបស់អ្នកប្រើប្រាស់ដូចជាឈ្មោះអាសយដ្ឋានលេខទូរស័ព្ទតួនាទីការងារព័ត៌មានដែលអ្នកប្រើប្រាស់ចូលទស្សនាព័ត៌មានការប្រើប្រាស់បណ្ដាញសង្គមឡាបណ្ដាញសង្គមទាំងនេះបានប្រមូលទិន្នន័យអ្នកប្រើប្រាស់តាមរយៈការបំពេញ profile ឬប្រវត្តិរូបផ្ទាល់ខ្លួន